ចាសូមជម្រាបសួរលោកតាលោកយាយអ៊ំពូមីងលោកគ្រូអ្នកគ្រូទាំងអស់គ្នាសុខទុក្ខយ៉ាងណាដែរចាសង្ឃឹមថាលោកអ្នកសុខសប្បាយថ្ងៃនេះខ្ញុំចង់លើកទឹកចិត្តដល់លោកអ្នកបងប្អូនហើយក៏ជាការដែលរំលឹកនិងលើកទឹកចិត្តដល់គ្រូខ្ញុំផ្ទាល់ដែរអំពីបញ្ញត្តិរបស់យើងដែលសំខាន់ជាងគេដែលភាសាអង់គ្លេសថា Golden Rule ចានៅក្នុងព្រះគម្ពីរបញ្ញត្តិដែលសំខាន់ជាងគេយើងអាចរកឃើញនៅក្នុងព្រះគម្ពីរម៉ាថាយចំពោះ22ខ37និង38ដែលថាត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះរបស់អ្នកឲ្យអស់ពីចិត្តអស់ពីព្រលឹងនិងអស់ពីគំនិតរបស់អ្នកនេះជាបទបញ្ញត្តិទី1ហើយសំខាន់ជាងគេចាដល់ខទី39ហើយបទបញ្ជាទី2ក៏សំខាន់ដូចគ្នាគឺត្រូវស្រឡាញ់អ្នកជិតខាងរបស់អ្នកដូចខ្លួនឯងចាយើងឃើញថាមានបញ្ហាជាច្រើនអវិជ្ជមានដែលកើតឡើងនៅលើពិភពលោកនៅជុំវិញខ្លួនយើងសូម្បីតែថានៅក្នុងផ្ទះឬក៏នៅក្នុងក្រុមគ្រួសារនៅក្នុងវងតកូលឬក៏នៅជុំវិញអ្នកជិតខាងដែលយើងឃើញរាល់ថ្ងៃហើយជាពិសេសថ្ងៃនេះនៅក្នុងប្រព័ន្ធសង្គមដូចជា Facebook TikTok អីគឺធ្វើឲ្យយើងឃើញច្រើនមែនទែនហើយតែប៉ុន្តែវាមិនមានអ្វីចម្លែកដោយសារឬគល់នៃអ្វីៗទាំងអស់ដែលអាក្រក់ទាំងអស់នោះគឺមកពីអំពើបាបចាប៉ុន្តែសំដៅសួរថាក្នុងនាមយើងជាអ្នកដែលជឿដល់ព្រះយេស៊ូវហើយដែលយើងមានបញ្ញត្តិមានបទបញ្ជាដ៏សំខាន់ជាងគេដែលបានឲ្យយើងគឺស្រឡាញ់ព្រះអង្គអស់ពីចិត្តអស់ពីព្រលឹងអស់ពីគំនិតហើយស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងចាសំដៅសួរថាតើយើងបានស្រឡាញ់ខ្លួនឯងហើយយើងបានស្រឡាញ់អ្នកជិតខាងអញ្ចឹងបើយើងធ្វើតាមព្រះបន្ទូលព្រះអង្គយើងប្រកាសជាអាចធ្វើបានបញ្ហារាល់ថ្ងៃដែលយើងឃើញគឺមនុស្សជាច្រើនដែលអត់បានស្រឡាញ់ដល់អ្នកជិតខាងរបស់ខ្លួនអញ្ចឹងយើងឃើញថាជប់បើយើងស្រឡាញ់យើងធ្វើមិនមានន័យថាបើយើងស្រឡាញ់យើងប្រកាសជាមិនចោលសម្រាប់យើងទៅកាន់អ្នកជិតខាងយើងទេមែនទេចាហើយបើសិនណាជាយើងស្រឡាញ់អ្នកជិតខាងយើងជាបងប្អូនយើងមិនយកបន្ទុករបស់យើងទៅតម្លាក់ឲ្យគេជួយសែងជាមួយទេមែនទេចាខ្ញុំឃើញមានបញ្ហាច្រើនមែនទែននៅក្នុងសង្គមនៅក្នុងស្រុកយើងរាល់ថ្ងៃគឺជាពិសេសតាក់ទងជាមួយនឹងការខ្ចីលុយខ្ចីកាក់ផ្សេងៗហើយបញ្ហារបស់មនុស្សម្នាក់ប៉ុន្តែបានយកទៅតម្លាក់ទៅឲ្យសមាជិកទៅឲ្យក្រុមគ្រួសារផ្សេងៗទៀតយើងឃើញថាជាការសំខាន់ណាស់ជីវិតយើងម្នាក់ៗជាមនុស្សយើងត្រូវទទួលខុសត្រូវយើងរស់នៅដោយមានការទទួលខុសត្រូវហើយជាច្រើនដងសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំអាចទទួលខុសត្រូវក្នុងជីវិតបានដែលខ្ញុំពឹងផ្ទះបើគិតពីកម្លាំងរបស់ខ្ញុំគិតអំពីបញ្ហាដែលខ្ញុំជួបខ្ញុំអត់អាចបីទ្រពឹងលើខ្លួនឯងបានទេគឺខ្ញុំអរគុណព្រះអង្គដែលមានព្រះអង្គដែលខ្ញុំអាចចូលទ្រព្រះអង្គបានគ្រប់ពេលមិនថាសូមបញ្ញាមិនថាសូមការលើកទឹកចិត្តមិនថាជួយនៅក្នុងដំណោះស្រាយផ្សេងៗគឺខ្ញុំតែងតែរកព្រះអង្គតែងតែឲ្យខ្ញុំរកឃើញចាព្រះអង្គតែងតែមានចម្លើយសម្រាប់ខ្ញុំជានិច្ចដូច្នេះជាការសំខាន់ណាស់លោកអ្នកនៅពេលដែលជួបបញ្ហាជួបបើមានអ្នកជិតខាងដែលពិបាកស្រឡាញ់សូមសម្លឹងមើលទៅព្រះអង្គយើងនឹងអាចធ្វើបានចាអញ្ចឹងនៅពេលដែលយើងស្រឡាញ់គ្នាយើងនឹងមិនយកនៅការទទួលខុសត្រូវការលំបាករបស់យើងដើរទម្លាក់ទៅអ្នកជិតខាងយើងទេមែនទេបើយើងចង់ឲ្យគាត់សុខចិត្តមែនទេចាខ្ញុំឃើញសង្គមថ្ងៃនេះបញ្ហាជាច្រើនគេពិសេសគឺគេអត់ចង់ទទួលខុសត្រូវនឹងតែម្ដងចាហើយតែជីវិតរបស់គេប៉ុន្តែគេបង្កើតបញ្ហាហើយគេដើរយកបញ្ហាហ្នឹងទៅដាក់ឲ្យអ្នកផ្សេងទៀតជួយដោះស្រាយហើយអ្នកខ្លះទៀតរហូតដល់ថ្នាក់ទៅជាមនុស្សដែលលែងទទួលខុសត្រូវដើរមានបញ្ហាផ្សេងៗហើយពឹងអាងទៅលើបងប្អូនណាមួយម្នាក់បានគេតម្លាក់ទៅឲ្យបងប្អូនហ្នឹងទៅជួយដោះស្រាយទៅមានន័យថាពឹងផ្អែកទាំងស្រុងទៅលើគេហើយយើងចាំថាយើងអាចពឹងមនុស្សបានទេពឹងមនុស្សមានកំណត់បងប្អូនចេះតែស្រឡាញ់ចេះតែអាណិតជាយើងជួយយើងប៉ុន្តែនៅថ្ងៃមួយយើងអត់ដឹងថាជីវិតយើងនៅបានប៉ុណ្ណាហើយអមតៈអត់មានអ្នកណាមួយអមតៈចាដូច្នេះហើយយើងត្រូវរៀនទទួលខុសត្រូវយើងរៀនស្រឡាញ់អ្នកជិតខាងយើងបើយើងស្រឡាញ់បងប្អូនយើងដែលជាអ្នកជិតខាងរបស់យើងរៀនទទួលខុសត្រូវយើងដឹងថាមនុស្សម្នាក់ៗមានបន្ទុកមានសម្ពាធរៀងៗខ្លួនហើយដែលបន្ទុកនិងសម្ពាធទាំងអស់នោះយើងអាចស្ពាយឆ្លងវាបានណាសម្រាប់ខ្ញុំតខ្ញុំមាននិយាយថាពឹងទៅលើព្រះយើងអាចនឹងហៅឆ្លងបានចាអញ្ចឹងយើងនឹងអាចរស់នៅប្រកបដោយសេចក្តីសុខសាន្តបាននៅពេលដែលយើងរៀនស្រឡាញ់អ្នកជិតខាងរបស់យើងមែនទេចាអញ្ចឹងយើងស្រឡាញ់អ្នកជិតខាងរបស់យើងយើងបុកផ្ទះយើងឲ្យស្អាតណាយើងយប់ឡើងអត់អាឡេអាឡូអត់ចាក់ធុងបាសអត់អីទេចាហើយយើងយប់ឡើងបើផ្ទះល្វែងជាប់គ្នាទៀតកូនចៅយើងគឺឲ្យគាត់ស្ងាត់ទៅគេអត់មានហត់ទ្រាំទុំតាំងដែលអង្គដល់ផ្ទះអ្នកផ្សេងទៀតទេចាយើងស្រឡាញ់ដល់អ្នកជិតខាងយើងនិយាយស្ដីពីរូបវិសាខ្ញុំស្រឡាញ់បរិយាកាសការខ្ញុំនៅពីក្មេងនៅក្នុងភូមិខ្ញុំបើយើងធ្វើម្ហូបធ្វើផ្អែមឬក៏ចាក់បាញ់ឆៅចាក់យើងធ្វើច្រើនហើយយើងចែកបងប្អូនយើងនៅក្នុងភូមិទៅមកហើយខ្ញុំឃើញថានៅតាមជនបទប្រហែលជានៅមានរបៀបរស់នៅវប្បធម៌នេះប៉ុន្តែនៅក្នុងពេញរាល់ថ្ងៃអត់សូវមានទេដោយសារតែផ្ទះម្នាក់បិទទ្វារទៅធ្វើការអស់រៀងខ្លួនទៅចាយើងខ្ញុំគាត់លើកទឹកចិត្តដល់បងប្អូនអស់គ្នានៅពេលដែលពិបាកស្រឡាញ់សូមឲ្យយើងបានសម្លឹងមើលទៅព្រះអង្គសូមកម្លាំងពីព្រះអង្គសូមបញ្ញាពីព្រះអង្គហើយទាំងសូមចាំថាបងប្អូនបើសិនណាជាបងប្អូនអត់បានស្រឡាញ់ដល់អ្នកជិតខាងខ្លួនឯងទេដូចជាបងប្អូនអត់បានស្រឡាញ់ខ្លួនឯងអញ្ចឹងបើសិនណាជាបងប្អូនស្រឡាញ់ព្រះអង្គបងប្អូនអាចធ្វើបានចាហើយដូច្នេះសូមចាំថានៅពេលដែលយើងស្រឡាញ់បងប្អូនរបស់យើងស្រឡាញ់អ្នកជិតខាងរបស់យើងស្រឡាញ់អ្នកដែលរស់នៅជុំវិញខ្លួនយើងគឺយើងនឹងមិននាំនៅការលំបាកវេទនាឬក៏សម្ពាយបន្ទុកនៃភាពជឿចាប់ណាមួយទៅឲ្យអ្នកជាទីស្រឡាញ់របស់យើងនោះទេរួមទាំងសិលធម៌ហើយនិងសុជីវធម៌នៅក្នុងការរស់នៅគឺយើងនឹងរស់នៅជាមនុស្សប្រកបដោយការទទួលខុសត្រូវប្រកបដោយសិលធម៌និងសុជីវធម៌ចាសូមអរគុណពរដល់លោកអ្នក